Realme C25Y ជា smartphone លំដាប់ថវិកាមួយដែលជាជម្រើសល្អសម្រាប់បងប្អូនដែលមិនចង់ចំណាយប្រាក់ច្រើន Realme ផលិត C25Y នេះឡើងដើម្បីរួមចំណែកកាត់បន្ថយការចំណាយនិងធ្វើឲ្យអ្នកប្រើប្រាស់បំពេញតម្រូវការក្នុងការប្រើប្រាស់បានកាន់តែច្រើនជាងមុនផងដែរ C25Y ភ្ជាប់មកជាមួយនឹងរូបរាងស្រស់ស្អាតស្ដើងនិងស្រាលល្អងាយស្រួលក្នុងការចាប់កាន់ក្នុងដៃវាមាន2ពណ៌គឺពណ៌ខៀវហើយនិងពណ៌ប្រផេះជាប់មកជាមួយនឹងអេក្រង់ដែលមានទំហំ 6.5 អ៊ីងធំហើយច្បាស់ល្អប្រើប្រាស់មុខងារ Ultra Smooth 6.5 ធ្វើឲ្យកម្រិតពណ៌នៃអេក្រង់កាន់តែច្បាស់ងាយស្រួលមើលវីដេអូឬលេងហ្គេមផ្សេងៗបានយ៉ាងត្រជាក់ភ្នែកកាមេរ៉ាក្រោយរបស់ C25Y មាន3គ្រាប់ដោយកាមេរ៉ាគោលមានទំហំរហូតដល់50 Megapixel បូកជាមួយនឹងឡេនចំនួន2គ្រាប់ទៀតទំហំប៉ុណ្នេះវាអាចផ្តិតយករូបភាពបានកាន់តែច្បាស់ល្អចំណែកឯកាមេរ៉ាមុខរបស់វាវិញគឺមានទំហំ8 Megapixel ភ្ជាប់មកជាមួយនឹង Premium Sensor ដំណើរការបានយ៉ាងល្អប្រសើរផងដែរវាភ្ជាប់មកជាមួយនឹងបច្ចេកវិទ្យា Scan កាយៅដៃអាចដោះសោបានលឿនភ្លាមៗនិងមានសមត្ថភាពខ្ពស់ថែមទៀតផងចំពោះថាមពលថ្មរបស់វាមានរហូតដល់5000 mAh ភ្ជាប់មកជាមួយនឹងមុខងារ Super Power Saving Mode ក្នុងការប្រើប្រាស់កម្មវិធីផ្សេងៗវាអាចកាន់ថ្មបានរហូតដល់59ម៉ោងជាប់មកជាមួយនឹង adapter សាកថ្មល្បឿនលឿន 18W ធានាថាអ្នកប្រើប្រាស់លែងបារម្ភរឿងថាមពលថ្មទៀតហើយកម្លាំងម៉ាស៊ីនរបស់ C25Y ដំណើរការដោយ Unisoft T618 ជាមួយនឹង RAM 4G បូកជាមួយនឹងអង្គផ្ទុកទិន្នន័យ 128G ធ្វើឲ្យអ្នកប្រើប្រាស់អាចបើកកម្មវិធីច្រើនក្នុងពេលតែមួយនិងដំណើរការបានយ៉ាងល្អផងដែរសម្រាប់អតិថិជនដែលធ្វើការទិញ smartphone Realme C25Y ចាប់ពីថ្ងៃទី14រហូតដល់ថ្ងៃទី30ខែ11នៅ Bluetronics លោកអ្នកនឹងទទួលបានប្រូម៉ូសិនពិសេសដែលមានដូចជា time cash ចំនួន1និង voucher $10ធានាបដូរថ្មីក្នុង30ថ្ងៃបើសិនបើមានបញ្ហាបច្ចេកទេសនិងធានារយៈពេល1ឆ្នាំពេញចេញពីក្រុមហ៊ុនអាចធ្វើការកម្មង់ឥឡូវនេះបានតាមរយៈការតម្លាក់លេខនៅខាងក្រោមវីដេអូឬកម្មង់តាម website www.bluetronics.com inbox ចូល Facebook page Bluetronics ឬទំនាក់ទំនងតាមលេខទូរស័ព្ទផ្ទាល់097 7900និង200ក៏បានអរគុណសម្រាប់ការទស្សនាបាយបាយ